ជាប្រធានគណៈជាឯកភាពសូមគោរពគណៈអធិបតីភៀវកិត្តិយសនិងសមាជិកសមាជិកាអង្គទីទាំងមូលទីស្នេហានៅព្រឹកនេះយើងខ្ញុំជំនុំមុខឲ្យសម្ដេចកលាហោមនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់មានកិត្តិយសណាស់ដែលបានរួមចំណែកជាមួយអៃដាមលោកថងខុនរួមចំណែកជាមួយអៃដាមអភិបាលខេត្តដើម្បីចូលរួមពិធីសំណេះសំណាលជាមួយនាយនាយរងនិងមន្ត្រីនគរបាលជាតិដែលត្រូវចូលនិវត្តន៍នៅក្នុងកម្មវិធីព្រឹកនេះយើងខ្ញុំសូមចាត់ទុកថាជាកម្មវិធីដ៏ពិសេសមួយអំពីការដឹងគុណមនុស្សចេតនាការរាប់រករវាងមន្ត្រីចូលនិវត្តន៍ជាមួយនឹងអ្នកបន្តវេនបញ្ហាទី1ហើយយើងខ្ញុំក៏សូមជម្រាបជូនដែរខ្ញុំសូមគាំទ្រទាំងស្រុងទៅនឹងប្រសាសន៍របស់អាយដាមអាមាខេតដែលបានលើកម្បាញ់មិញការដែលយើងប្រពៃធ្វើរបៀបនេះខ្ញុំយល់ថាខេត្តកំពង់ធំជាគំរូមួយអង្គការលើកទី1គឺបានធ្វើជាពលកងយុទ្ធពលខេមរៈភូមិន្ទលើកទី2គឺធ្វើជាពលមន្ត្រីនគរបាលហើយក្រោយទៀតនឹងធ្វើមន្ត្រីរបស់រដ្ឋក៏ដូចជាកងរាជវុធហាត់បន្តបន្តទៀតនៅពេលដែលបងប្អូនចូលនិវត្តន៍ព្រោះនេះជាច្បាប់ហើយនេះជាក្រមធម្មជាតិកាលណាគ្រប់ឆ្នាំកាលណាដល់អាយុត្រូវចូលនិវត្តន៍នេះជាច្បាប់ដូច្នេះយើងតែងតែអនុវត្តតាមច្បាប់គោលនយោបាយរបស់យើងនេះគឺបានធ្វើឡើងដោយសារទី1គោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចហ៊ុនសែនសម្ដេចតេជោជាប្រមុខបានយកចិត្តទុកដាក់លើជីវភាពរស់នៅរបស់កងអាវុធទី1ទី2ក៏បានយកចិត្តទុកដាក់ចំពោះបងប្អូនទាំងអស់ជាមន្ត្រីរាជការជាកងកម្លាំងអាវុធដែលបានចូលនិវត្តន៍ដែលបានប្រឹងប្រែងបំពេញការងារបរដ្ឋពេញចិត្តមួយជីវិតដើម្បីបម្រើការងាររដ្ឋនេះជារឿងធំណាស់ដូច្នោះខ្ញុំយល់ឃើញថាការប្រព្រឹត្តទៅព្រឹកនេះមានន័យណាស់សម្រាប់បងប្អូនយើងធ្វើបន្តយើងខ្ញុំសូមអរគុណសាជាថ្មីចំពោះអៃដាមបណ្ឌិតថងខុនដែលលោកបានសហការជាមួយអៃដាមអាវ៉ាខេតពិភាក្សាគ្នាដើម្បីប្រពៃធ្វើព្រឹកនេះហើយព្រឹកនេះគិតទាំងបងបងដែលចូលនិវត្តន៍គិតទាំងបងបងដែលនៅកំពុងបំពេញការងារយើងមានស្មារតីរួមគ្នាមួយដើម្បីរាប់រងបន្តនេះជារឿងសំខាន់ណាស់ដូច្នេះយើងខ្ញុំក៏សូមកោតសរសើរដោយស្មោះចំពោះមន្ត្រីនគរបាលនាយនាយរងនិងមន្ត្រីនគរបាលជាតិដែលចូលនិវត្តន៍តាមរបាយការណ៍របស់លោកស្នងការជួយសំហានគឺឃើញថាក្នុងមន្ត្រីចូលនិវត្តន៍216នាក់ហើយស្នងការនគរបាលខេត្តបានជ្រើសរើសគ្រួសារដែលជួបការទីទាល់10គ្រួសារថែមទៀតបានមកចូលរួមក្នុងពិធីនេះយើងខ្ញុំក៏សូមរំលឹកដែរថាកន្លងហើយកិច្ចការនគរបាលជាតិបានរួមចំណែកយ៉ាងសកម្មនៅខេត្តកំពង់ធំជួយសេនាធិការឲ្យគណៈជាការឯកភាពជួយសេនាធិការឲ្យក្រមការងារថ្នាក់ជាតិដើម្បីជួយបំរើប្រជាពលរដ្ឋនិងសង្គមខេត្តកំពង់ធំក្នុងចំណោមជោគជ័យរបស់ខេត្តជោគជ័យរបស់ក្រមការងារថ្នាក់ជាតិក៏នគរបាលខេត្តបានរួមចំណែកយ៉ាងសកម្មក្នុងកិច្ចការដែលនគរបាលខេត្តបានរួមចំណែកយើងខ្ញុំសូមរំលែកស្នាដៃទាំងអស់នេះទៅបងបងទាំងអស់ដែលចូលនិវត្តន៍នៅថ្ងៃនេះដែលប្រកាសព្រឹកនេះដូច្នេះខ្ញុំយល់ឃើញថាខ្ញុំប្រើពាក្យមួយថានគរបាលរួមចំណែកនគរបាលយើងបានរួមចំណែកដើម្បីឲ្យខេត្តអភិវឌ្ឍដើម្បីឲ្យខេត្តធ្វើកិច្ចការងារការពារសន្តិសុខខេត្តអភិវឌ្ឍជីវភាពប្រជាជនជីវភាពសង្គមក្នុងខេត្តក៏ដូចជារួមជាមួយក្រមការងារយើងខ្ញុំយល់ឃើញថានគរបាលខេត្តបានចូលរួមចំណែកហើយក្នុងនាមនគរបាលខេត្តនោះគឺមានទាំងបងបងដែលចូលនិវត្តន៍នៅព្រឹកនេះដែលបានរួមចំណែកយ៉ាងសកម្មកន្លងហើយក្រោមការដឹកនាំរបស់បញ្ជាការឯកភាពខេត្តក្រោមការជួយជ្រោមជ្រែងបន្ថែមពីក្រមការងារណាក់ជាតិធ្វើឲ្យនគរបាលខេត្តកំពង់ធំសម្រេចការងារបានយ៉ាងជោគជ័យ
ដោយយកខ្ញុំមើលឃើញថាពីមួយថ្ងៃទៅថ្ងៃខេត្តកំពង់ធំកិច្ចការងារពាក្យការពារសន្តិសុខកិច្ចការងាររៀបរយសណ្ដាប់ធ្នាប់កិច្ចការងារដោះស្រាយកង្វល់របស់ប្រជាពលរដ្ឋក៏បានដោះស្រាយបានជាបន្តបន្ទាប់ថ្មីត្បិតតែក្នុងរយៈពេលថ្មីថ្មីនេះបាត់ល្មើសព្រំប្រទានឡើងចុះនៅមានបញ្ហាក៏ពិតមែនក៏ប៉ុន្តែបញ្ហាជារួមរបស់យើងគឺយើងបានដោះស្រាយបានជាមូលដ្ឋានធ្វើឲ្យប្រជាពលរដ្ឋមន្ត្រីរាជការសង្គមយើងទាំងមូលក្នុងខេត្តកំពង់ធំគឺគាត់លោកបាននឹងណោដើម្បីងាយស្រួលធ្វើស្រែចម្ការប្រកបមុខរបរចិញ្ចឹមជីវិតក៏ដូចជាបំពេញការងាររបស់រដ្ឋអញ្ចឹងខ្ញុំយល់ឃើញថាការងារដែលនគរបាលបានរួមចំណែកទាំងអស់នេះគឺសិតតែជាការងារមួយដែលបញ្ចេញកម្លាំងកាយចិត្តសិតតែបញ្ចេញការបដិញ្ញាចិត្តពលកម្មគ្រប់បែបយ៉ាងក្នុងចំណោមពលកម្មទាំងអស់ក្នុងចំណោមស្នាដៃទាំងអស់យើងខ្ញុំសូមចែករំលែកទៅស្នាដៃដែលបងប្អូនចូលនិវត្តន៍នៅព្រឹកនេះក៏បានទទួលបានដូច្នោះហើយបានខ្ញុំបានតំណាងឲ្យនគរបាលជាតិតំណាងក្រសួងមហាផ្ទៃតំណាងរាជរដ្ឋាភិបាលក៏សូមថ្លែងនូវការដឹងគុណចំពោះបងប្អូនទាំងអស់ដែលគ្រប់អាយុគ្រប់ឆ្នាំក្នុងការចូលនិវត្តន៍នៅពេលនេះហើយជាតិក៏ដូចជារាជរដ្ឋាភិបាលក្រសួងមហាផ្ទៃអគ្គស្នងការនគរបាលជាតិនិងខេត្តផ្ទាល់ក៏មិនបានភ្លេចគុណសម្បត្តិនេះទេបានសូមកោតសរសើរស្នាដៃនិងសូមកោតសរសើរគំរូវីរភាពយើងខ្ញុំសូមផ្ដាំផ្ញើឲ្យអ្នកបន្តវេនសិក្សារៀនសូត្រពីបងបងដែលចូលនិវត្តន៍នេះគឺចំណុចមួយយើងខ្ញុំនៅព្រឹកនេះជាមួយនឹងឯកឧត្តមបណ្ឌិតថំខុនប្រធានក្រុមការងារជាតិរួមជាមួយឯកឧត្តមអភិបាលខេត្តយើងនឹងបានធ្វើការសំណេះសំណាលហើយយើងនឹងមានរបស់កំណត់ដៃបន្តិចបន្តួចដើម្បីជាអនុសាវរីយ៍ក៏តែនៅទីនេះយើងខ្ញុំសូមអនុញ្ញាតថាសូមឲ្យបងបងក៏ដូចជានាយរងមន្ត្រីនគរបាលជាតិទាំងអស់ដែលចូលនិវត្តន៍សូមឲ្យពេលដែលចូលនិវត្តន៍ហើយនៅទីនេះមានបងបងខ្លះក៏ចូលបម្រើការងារនៅក្នុងក្រមរក្សាស្រុកឃុំបងបងខ្លះក៏ចូលបម្រើការងារឯកជនបងបងខ្លះក៏បានធ្វើស្រែចម្ការបងបងខ្លះក៏បានប្រកបមុខរបរចិញ្ចឹមជីវិតតាមសមត្ថភាពតាមលទ្ធភាពតាមបទពិសោធន៍តាមកម្លាំងរៀងខ្លួនយើងខ្ញុំជាមួយនឹងឯកឧត្តមថំខុនជាមួយឯកឧត្តមកំអនសំអនយើងខ្ញុំមានជំនឿថាបងបងទាំងអស់នឹងតម្កល់ផលប្រយោជន៍ជាតិតម្កល់ស្នាដៃតម្កល់អតីតភាពជាធំហើយសូមឲ្យបងបងទោះបីមិនបំពេញការងារបរដ្ឋក៏ដោយបងបងប្រកបមុខរបរចិញ្ចឹមជីវិតក៏ពិតមែនក៏តែយើងខ្ញុំសង្ឃឹមថាបងបងនឹងមានកាតព្វកិច្ចរួមជាមួយអាជ្ញាធរដែនដីរួមជាមួយសមត្ថកិច្ចនគរបាលជាតិដើម្បីរួមចំណែកការពារសន្តិសុខជូនប្រជាពលរដ្ឋព្រោះថាគុណសម្បត្តិស្នាដៃកាពលកម្មប្រមាណឆ្នាំមកនេះក៏ធំធេងណាស់រកអ្វីប្រៀបទៅប្រមាណទេដូច្នោះហើយបានខ្ញុំសូមថាសូមអង្គកនិងសូមរំលឹកថាសូមឲ្យបងបងរក្សានៅស្នាដៃរក្សានៅវីរភាពទុកឲ្យចំនួនក្រោយរៀនសូត្រទុកឲ្យចំនួនក្រោយរៀនសូត្រហើយយើងទាំងអស់គ្នាក៏នៅតែរួមចំណែកតាមសមត្ថភាពតាមបទពិសោធន៍ជាមួយនឹងអាជ្ញាធរដែនដីជាមួយនឹងសមត្ថកិច្ចនគរបាលដើម្បីរួមចំណែកអំពីកិច្ចការងារការពារសន្តិសុខដូច្នោះខ្ញុំសង្ឃឹមថាទោះបីបងបងត្រូវចូលនិវត្តន៍ក៏ពិតមែនក៏តែអត់មានអីចម្លែកទេអានេះត្រូវចូលតតគ្នាដល់អាយុដល់ឆ្នាំលាក់អានឹងគឺថាជាច្បាប់បរដ្ឋដែលបានចែងដូច្នោះហើយបានន័យថាបងបងចូលមុនយើងខ្ញុំចូលតាមក្រោយតាមឆ្នាំរៀងខ្លួនដូច្នោះមិនមានអីចម្លែកទេព្រោះនេះជាច្បាប់នេះជាក្រឹតក្រមធម្មជាតិបាទដូច្នេះ
ខ្ញុំសង្ឃឹមថាបងបងនឹងបន្សល់ទុកស្នាដៃកិត្តិយសឲ្យកងកម្លាំងចំនួនក្រោយនិងអ្នកបន្តវេនហើយសូមឲ្យបម្រើការក្នុងសង្គមទោះបីបម្រើការងាររដ្ឋក៏ដោយទោះបីប្រកបអាជីវកម្មចិញ្ចឹមគ្រួសារក៏ពិតមែនដែរក៏ដោយខ្ញុំសង្ឃឹមថាបងបងជាពលរដ្ឋល្អម្នាក់សម្រាប់គំរូឲ្យក្មេងចំនួនក្រោយចឹងយើងខ្ញុំសង្ឃឹមថាបងបងដែលបានចូលនិវត្តន៍គឺអាចនឹងរួមចំណែកយ៉ាងសកម្មជាមួយនឹងអ្នកបន្តវេនរួមចំណែកយ៉ាងសកម្មជាមួយនឹងមន្ត្រីនគរបាលជាតិឬក៏អាជ្ញាធរដែនដីទាំងអស់ដែលអាចថាមានអ្វីដែលជួយធ្វើបាននេះគឺជាចំណុចធំទី1យើងខ្ញុំសូមថ្លែងអរគុណនិងសូមគោរពគំរូតែប៉ុណ្្នឹងទេបញ្ហាទី2ធំយើងខ្ញុំឆ្លៀតឱកាសជាមួយអៃដាមបណ្ឌិតថាំងខុនជាមួយអៃដាមអាបាខេតនៅទីនេះក៏នឹងសូមពិគ្រោះការងារទី2គឺនិយាយបន្តិចអំពីបញ្ហាប្រឈមនិយាយបន្តិចអំពីបញ្ហាដែលប្រជាពលរដ្ឋគាត់នៅមានបញ្ហាគាត់នៅមានបញ្ហាខ្លះហើយចាត់ទុកជាបញ្ហាប្រឈមនៅក្នុងសង្គមបច្ចុប្បន្នដែលគាត់បាននឹងកំពុងបារម្ភនៅទីនេះទាំងអស់គ្នាតែងតែបារម្ភរឿងអីខ្លះបារម្ភរឿងទី1ខ្លាចបាត់ល្មើសបាត់ល្មើសទាំងអស់បាត់ល្មើសព្រំប្រទានការលួចឆក់ការប្រព្រឹត្តអំពើប្រេះផ្ដាសផ្សេងៗទី2ព្រួយបារម្ភអំពីគ្រឿងញៀនព្រួយបារម្ភអំពីលបែងស៊ីសងព្រួយបារម្ភអំពីបទល្មើសនេសាទព្រួយបារម្ភពីក្មេងទំនើងមិនចូលរៀនសូត្រព្រួយបារម្ភពីគ្រោះថ្នាក់ចរាចរណ៍ព្រួយបារម្ភទៅនឹងមានបុគ្គលខ្លះទៅទន្ទ្រានដីធ្លីប៉ះពាល់ផលប្រយោជន៍បងប្អូនអ្នកតន្ត្រីយើងខ្ញុំយល់ឃើញថាការព្រួយបារម្ភទាំងអស់នេះខ្ញុំសូមចាត់ទុកថាជាការព្រួយបារម្ភរបស់រាជរដ្ឋាភិបាលជាការព្រួយបារម្ភរបស់អភិបាលខេត្តជាការព្រួយបារម្ភរបស់ក្រមការងារជាតិនៅទីនេះយើងត្រូវតែមានវិធានការរួមគ្នាដើម្បីជួយដោះស្រាយជូនប្រជាពលរដ្ឋខ្ញុំយល់ថាខ្ញុំនិយាយប៉ុណ្ណឹងមិនមែនដោះស្រាយបានទេតែគ្រាន់តែជាចំណុចខ្លះដើម្បីជូនជាគំនិតដើម្បីជូនគណៈអង្គការកាយភាពខេត្តជូនគណៈអង្គការកាយភាពស្រុកឃុំនៅទីនេះយើងខ្ញុំមានមោទនភាពណាស់យើងមិនមែនជួបតែបងបងចូលនិវត្តន៍ទេជួបដល់បងបងតាមមន្ទីរជុំវិញខេត្តបងបងកងកម្លាំងប្រដាប់អាវុធជួបទាំងថ្នាក់ស្រុកជួបទាំងថ្នាក់ឃុំពិសេសនគរបាលដល់គ្រប់ប៉ុស្តិ៍ទាំងអស់ទាំង81ប៉ុស្តិ៍ដូច្នេះបានន័យថាទី1យើងរៀនសូត្របរិកម្មរបស់អ្នកចូលនិវត្តន៍ទី2យើងពិគ្រោះគ្នាបន្តិចអំពីបញ្ហាប្រឈមហើយបញ្ហាប្រឈមនៅទីនេះយើងឃើញថាមានបញ្ហាមួយចំនួនដែលយើងត្រូវខិតខំបន្តហើយខិតខំទាំងអស់នោះដើម្បីជោគជ័យខ្ញុំយល់ថាមិនមែនតែនគរបាលម្នាក់ធ្វើបានទេមិនមែនតែកងរាជវុធហាត់ធ្វើបានទេមិនមែនតែកងយុទ្ធពលកាមេរ៉ាភូមិន្ទធ្វើបានទេទាមទារសង្គមទាំងមូលនៅរស់នៅក្នុងមូលដ្ឋានយើងសហគមន៍ទាំងមូលជួយគ្នាទើបបានយើងដោះស្រាយបានខ្ញុំឧទាហរណ៍6ខែដើមឆ្នាំនេះខេត្តកំពង់ធំបើប្រៀបធៀបខេត្តដទៃខេត្តកំពង់ធំមានបញ្ហាបន្តិចដោយសារបាត់ល្មើសព្រំប្រទានប្រៀបធៀបទៅនឹងឆ្នាំមុន6ខែដូចគ្នាបាត់ល្មើសព្រំប្រទាននៅកំពង់ធំមានការកើនបន្តិចបាទ6ខែដើមឆ្នាំនេះកំពង់ធំបាត់ល្មើសព្រំប្រទានទូទៅកើន 17% ចំពោះបាត់អក្រិតខេត្តកំពង់ធំកើន 9% ហើយនៅទីនេះដែលជាគួរឲ្យសោកស្ដាយរបស់យើងនោះគឺមានករណីប្លន់ជាទ្រង់ទ្រាយធំប្លន់មានការចាត់តាំងនៅកន្លែងទីផ្សារទីប្រជុំជនរហូតដល់2-3លើកនេះខេត្តកំពង់ធំដូច្នោះទោះបីថាមិនមែនរឿងអីប្រមាណទេក៏តែបើប្រៀបធៀបតំបន់ដទៃប្រៀបធៀបកន្លែងដទៃយើងជាចំណុចប្រឈមមួយដែលហៅថាបាត់ល្មើសកន្លែងខ្លះគេចុះកន្លែងខ្លះគេថយកន្លែងខ្លះគេនឹងក៏តែយើងនេះមានការកើនបន្តិចកើនបន្តិចការកើននេះ
យើងខ្ញុំគាត់ថាជាប្រកាសអាសន្នមួយសម្រាប់យើងរួមគ្នាកិច្ចការរបស់នគរបាលកិច្ចការរបស់កងរាជវុធហាត់កិច្ចការរបស់កងយុទ្ធពលខេមរៈភូមិន្ទជាសេនាធិការជួនគណៈជាការទៀបខេត្តរកវិធីដោះស្រាយយ៉ាងម៉េចដើម្បីទប់ស្កាត់ជាមួយពួកនេះយើងមិនអាចឲ្យពួកប្រព្រឹត្តបទល្មើសយើងមិនអាចឲ្យពួកអកតញ្ញូបង្កការលំបាករំខានការរស់នៅធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចទេយើងត្រូវខិតខំពុះពៀរកាត់បន្ថយពួកនេះឲ្យមានកម្រិតតិចបំផុតធ្វើម៉េចកសាងសក្តិសិទ្ធិសុខទាំងផ្លូវកាយផ្លូវចិត្តជូនប្រជាពលរដ្ឋងាយស្រួលគាត់ប្រកបមុខរបរចិញ្ចឹមជីវិតដើម្បីរីកចម្រើនសេដ្ឋកិច្ចសង្គមគ្រួសារនិងសង្គមជាតិដូច្នេះខ្ញុំយល់ឃើញថាបញ្ហាប្រឈមមួយចំនួនដែលយើងចាប់អារម្មណ៍នៅទីនេះបញ្ហាទី1គឺបទល្មើសប្រមទ័នការលួចឆក់ប្លន់បញ្ហាទី2បញ្ហាគ្រឿងញៀននៅខេត្តកំពង់ធំល្អមួយល្អតាំងតែលទ្ធផលបង្ក្រាបគ្រឿងញៀនបើប្រៀបធៀប6ខែដើមឆ្នាំមុនកំពង់ធំស្នាដៃដែលធ្វើបានគិតទៅជា2ដង 200% ដែលធ្វើបានក៏ប៉ុន្តែនៅពេលដែលគ្រឿងញៀននៅពេលដែលយើងចាប់បានច្រើនយើងត្រូវសម័យនៅឃើញមួយទៀតថាមានច្រើនហើយបើយើងចាប់បាននេះជារឿងមួយដូច្នេះខ្ញុំសូមអំពាវនាវឲ្យគ្រប់ឃុំគ្រប់ប៉ុស្តិ៍រដ្ឋបាលគ្រប់ស្រុកសូមមេត្តាចាប់អារម្មណ៍ហើយត្រូវតែប្រគួតប្រជែងដើម្បីដោះស្រាយបញ្ហានេះព្រោះជានេះជារឿងកង្វល់របស់ប្រជាពលរដ្ឋសង្គមយើងម្នាក់ម្នាក់សង្គមគ្រួសារមួយបាទរាល់ថ្ងៃនេះគឺជួនកាលគាត់អស់សង្ឃឹមគាត់លំបាកគាត់ទុកព្រួយគាត់មិនដឹងទៅធ្វើម៉េចគាត់សង្ឃឹមទេវតាគាត់ស្ពះឡើងលើខ្ញុំយល់ថាយើងសង្ឃឹមទេវតាត្រូវហើយក៏តែយើងសង្ឃឹមទេវតាសុតសាតក៏មិនបានដែរយើងត្រូវខំដែរបានទេវតាជួយយើងបានដូច្នេះយើងទាំងអស់គ្នាត្រូវជួយគ្នាជួយយ៉ាងម៉េចទប់ស្កាត់រឿងពួកបាត់ល្មើសប្រមទ័នជួយយ៉ាងម៉េចទប់ស្កាត់ពួកគ្រឿងញៀនជួយយ៉ាងម៉េចទប់ស្កាត់ក្មេងទំនើងនៅក្នុងភូមិក្នុងឃុំក្នុងសហគមន៍របស់យើងបាទការពិតទៅកូនចៅយើងគ្រប់គ្នានឹងមនុស្សយើងម្នាក់ម្នាក់តាមខ្ញុំយល់គ្មានអ្នកណាមួយដែលចង់ឮចង់ឃើញក្នុងសមាជិកគ្រួសារយើងខលខូចទេក៏ប៉ុន្តែនៅពេលចំនួននេះជួនពេលកិច្ចមិនរួចមានគ្រួសារខ្លះខ្លះមានចៅខ្លះមានក្មួយខ្លះមានសាច់ថ្លៃឡាក់ទៅបង្កបញ្ហាមិនរៀនសូត្រដើរលេងពីលាវ៉ាសែជួនកាលសែកគ្រឿងញៀនជួនកាលបង្កបាត់ល្មើសជួនកាលបង្កការភ័យខ្លាចនៅក្នុងសង្គមក្នុងសហភូមិឃុំយើងនេះជារឿងមួយខ្ញុំយល់ថារឿងនេះយើងត្រូវតែរឹតបន្តឹងបន្តទៀតដើម្បីរឹតបន្តឹងបានគឺមានតែមួយទេគឺត្រូវអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពត្រូវជួយគ្នាប្រជាពលរដ្ឋក្នុងសហគមន៍មានកងកម្លាំងប្រដាប់អាវុធជាមូលដ្ឋានជាស្នូលហើយរួមជាមួយនឹងអាជ្ញាធរដែនដីដើម្បីជួយគាត់ដោះស្រាយបញ្ហាដោះស្រាយបញ្ហាឧទាហរណ៍គ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍គ្រប់គ្រួសារគ្រប់គ្រួសារកូនចេញទៅសាលាបើកូនជិះម៉ូតូទៅរំលឹកថាកូនឯងត្រូវពាក់មួកកូនឯងកុំជិះលឿនពេកកូនឯងមុនបត់ត្រូវមើលស្ដាំមើលឆ្វេងឡាក់ណែអនុឧទាហរណ៍អញ្ចឹងមួយម៉ាត់មួយម៉ាត់ប៉ុណ្ណឹងជួយការជួយរបៀបនេះគឺបានន័យថាឲ្យរំលឹកគ្នាដើម្បីកាត់បន្ថយគ្រោះថ្នាក់បាទបើបើកឡានគឺនិយាយតាមបើកឡានបើបើកម៉ូតូនិយាយតាមបើកម៉ូតូបើជិះកង់និយាយតាមជិះកង់បាទក៏ប៉ុន្តែកត់សម្គាល់របស់យើងខ្ញុំនៅទីក្រុងនៅទីប្រជុំជនពាក់មួកសុវត្ថិភាពច្រើនជាងនៅជនបទហាក់ដូចមិនសូវពាក់មួកទេមិនសូវពាក់មួកទេដូច្នេះរងឯនេះបើគិតជារួមគ្រោះថ្នាក់នៅលើផ្លូវសាធារណៈភាគច្រើនម៉ូតូ 80% ដែលគ្រោះថ្នាក់ការបត់
ការវាបាទការជិះរបស់គាត់មិនប្រកាន់ស្ដាំបាទការជិះរបស់គាត់មិនបានគោរពច្បាប់ចរាចរណ៍ឬមួយក៏ឡានបំពានឬមួយក៏អ្នកបើកបរប្រើជាតិស្វឹងឬអ្នកបើកបរងឹតងងុយឡាក់អញ្ចឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅបច្ចុប្បន្នខ្លាយទៅជាប្រធានបទដ៏ធំមួយសម្រាប់រាជរដ្ឋាភិបាលសម្ដេចដេជោលោកបានរំលឹកគ្រប់ពិធីថាធ្វើម៉េចដើម្បីថ្ងៃស្អែកកុំឲ្យគ្រោះថ្នាក់ចរាចរណ៍ឥឡូវនេះគ្រោះថ្នាក់ចរាចរណ៍មានលក្ខណៈសាហាវណាស់ឥឡូវពីដើមថាជំងឺអេដពីដើមថាមីនឥឡូវនេះអត់ទេថយទាំងអស់ឥឡូវនេះមកកើនគ្រោះថ្នាក់ចរាចរណ៍ក្នុងមួយថ្ងៃគិតជាមធ្យមលើក្រោម6អ្នកដែលស្លាប់ឧទាហរណ៍អញ្ចឹងដូច្នេះទំហំធំណាស់សម្រាប់រាប់ពាន់អ្នកមួយឆ្នាំដែលស្លាប់ហើយក្រៅពីនោះជិត10,000អ្នកដែលរបួសបាទរបួសពីការបើសិនណាជារបួសពីការស្លាប់របៀបនេះយុទ្ធនាការកាត់បន្ថយភាពក្រីក្ររបស់យើងមិនអាចជោគជ័យទេព្រោះឧទាហរណ៍គ្រួសារខ្លះសង្ឃឹមលើម៉ូតូមួយរត់ម៉ូតូរត់រមាក់ជួនកាលមេគ្រួសារនឹងបាត់បង់ជីវិតមេគ្រួសារនឹងរបួសស្នាមថ្ងៃក្រោយគាត់ប្រកបមុខរបរលែងកើតតើថ្ងៃក្រោយអ្នកណាចិញ្ចឹមអ្នកណាធានាគ្រួសារនោះដូច្នេះខ្ញុំសង្ឃឹមថាដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍បានមានតែគ្រួសារម្នាក់ម្នាក់មានតែពុកម្ដាយបងប្អូនមីងមីងជីតាជីយាយក៏ដូចគិតទាំងប្រសង់តាមវត្តអារាមផងជួយរំលឹកដល់ច្បាប់ចរាចរណ៍ជួយរំលឹកទៅដល់ការអត់ឱនគ្នាជួយរំលឹកទៅដល់ការកុំយកឈ្នះចាញ់ពេលបើកបរនេះរឿងធំហ่ะវាត្រូវមានប្រពៃណីវាត្រូវមានអធិស្ឋានឲ្យគ្នាបាទព្រោះរឿងយើងពិបាកណាស់អ្នកបើកបរហ៊ានលឿនហ៊ានបត់បាទហ៊ានវ៉ារឿងលំបាកមួយដូច្នេះដែលខ្ញុំបាននិយាយអំបញ្ញមិញនេះសិតតែរឿងមានបញ្ហាហើយរឿងមិនធំដុំប្រមាណទេនៅកំពង់ធំយើងនេះក៏មានរឿងមួយទៀតអំពីបញ្ហានេសាទនេសាទខុសច្បាប់ជួនកាលប្រើប្រាស់ឧបករណ៍ដែលរត់ហាមដូចជាខ្សែភ្លើងដូចជាឆក់អានេះយើងមើលឃើញតាមទូរទស្សន៍តាមកាសែតហើយមិនមែនស្លាប់តែត្រីទេស្លាប់មនុស្សទៀតអ្នកឆក់នោះបាទអញ្ចឹងនេះគឺជាឧបករណ៍ដែលរត់ហាមគាត់រត់ហាមគាត់ហើយគិតទាំងបាត់ល្មើសព្រៃឈើផងដូច្នោះអ្វីដែលជាបទល្មើសអ្វីដែលច្បាប់ហាមឃាត់យើងសូមអំពាវនាវឲ្យប្រជាពលរដ្ឋយើងគោរពច្បាប់អំពាវនាវឲ្យយើងចូលទាំងអស់គ្នាដើម្បីកាត់បន្ថយបទល្មើសយើងចូលរួមជាមួយគ្នាទាំងអស់គ្នាដើម្បីអប់រំអ្នកប្រព្រឹត្តបទល្មើសនេះឲ្យគាត់ដឹងខ្លួនកែមកវិញនេះជារឿងជោគជ័យរបស់យើងមួយខ្ញុំយល់ដោះស្រាយបញ្ហាអំបាល់ម៉ាននេះគឺសុទ្ធតែរឿងធំណាស់ក៏តែរឿងធំទី1គឺគណៈអង្គការឯកភាពគ្រប់ថ្នាក់ថ្នាក់ខេត្តថ្នាក់ស្រុកឃុំហើយគណៈអង្គការឯកភាពនោះមានអ្នកណាមានកងកម្លាំងប្រវត្តិដែលជាសេនាធិការមានអាជ្ញាធរគ្រប់ថ្នាក់ដែលជាសេនាធិការអញ្ចឹងសូមឲ្យរួមគ្នាចាំតែកងកម្លាំងប្រវត្តិចាំតែអាជ្ញាធរដែនដីមិនជោគជ័យបានទេទាមទារប្រជាពលរដ្ឋទាមទារសហគមន៍ទាំងអស់គ្នាចូលរួមជាមួយគ្នាទើបបានយើងជោគជ័យបានជោគជ័យបាននេះជារឿងធំណាស់ដែលខ្ញុំសូមនិយាយថាបញ្ហាទី2គឺបញ្ហាប្រឈមបញ្ហាបរំរបស់សង្គមមានប៉ុណ្ណឹងហើយការបរំនេះខ្ញុំបើកវងចកទៅចោះមិនមែនតែខេត្តកំពង់ធំទេជាទូទៅដូច្នោះយើងទៅណាចេះតែជួយពំនាំជួយនិយាយជួយផ្ដល់បទពិសោធន៍ឲ្យគ្នាដើម្បីយើងចង់ឲ្យពង្រួញកាត់បន្ថយការគ្រោះថ្នាក់នោះមកទូចមកវិញពង្រួញបញ្ហាប្រឈមនោះទូចមកវិញពង្រួមបញ្ហាថ្នាក់ថ្នាក់នោះមកទូចមកវិញនេះជាបញ្ហាហើយចូលបញ្ហាទី3ការសំណេះសំណាលរបស់ខ្ញុំបាទនៅទីនេះគឺយើងខ្ញុំសូមរំលឹកខ្លះទៅដល់កិច្ចការដែលយើងត្រូវធ្វើបន្តនៅទីនេះទី1សំខាន់គឺស្នងការដ្ឋាននគរបាលខេត្តដែលសំណាធិការជូនអង្គការឯកភាពខេត្តទី2ជូនយោបល់ទៅគណៈអង្គការឯកភាពខេត្តក៏ដូចជាអាជ្ញាធរគ្រប់ថ្នាក់
ដើម្បីយើងរួមចំណែកទាំងអស់គ្នាធ្វើម៉េចដើម្បីកាត់បន្ថយបញ្ហាប្រឈមបញ្ហាកង្វល់របស់សង្គមដែលកើតឡើងដែលខ្ញុំលើកបញ្ហាទី2ខាងលើនៅក្នុងនេះយើងខ្ញុំសំណូមពរជាក់ស្ដែងទៅដល់កម្លាំងប្រដាប់អាវុធពិសេសនគរបាលខេត្តក៏សូមឲ្យនគរបាលខេត្តសេនាធិការដែលពិតប្រាកដឲ្យគណៈជាការភាពគ្រប់ថ្នាក់សេនាធិការនេះគឺបានន័យថាគិតគូរឲ្យបានជាគ្រប់ជ្រុងជ្រោយអំពីសន្តិសុខស្ដាប់ធ្នាប់បត់ល្មើសត្រូវមានការវាយតម្លៃជាក់ស្ដែងឡើងវិញបាទវាយតម្លៃជាក់ស្ដែងឡើងវិញខ្ញុំឧទាហរណ៍ដូចជានៅខេត្តកំពង់ធំគឺមានបញ្ហាបត់ល្មើសហើយបត់ល្មើសនៅទីនេះក៏យើងពិនិត្យពិចារណាឲ្យមកចត់ថាកន្លែងណាដែលបត់ល្មើសច្រើនកន្លែងណាដែលបត់ល្មើសតិចហើយបត់ល្មើសច្រើនក៏យើងត្រូវទទួលស្គាល់ការពិតថាកន្លែងវាប្រជាពលរដ្ឋច្រើនទីប្រជុំជនតំបន់ស្មុកស្មាញកន្លែងខ្លះក៏មានច្រើនកន្លែងខ្លះក៏មានតិចកន្លែងនេះខ្ញុំសូមនិយាយឲ្យឃើញថាសូមឲ្យស្នងការខេត្តពិចារណាឧទាហរណ៍មានទីស្រុកដែលបត់អក្រិតកើតឡើងខ្លាំងទី1គឺនៅបារាយ6ខែដើមឆ្នាំនេះ5លើកទី2គឺនៅស្ទូង3លើកអញ្ចឹងសូមឲ្យស្នងការខេត្តសូមឲ្យពិចារណាគិតទាំងមន្ត្រីគិតទាំងជំនាញត្រូវបញ្ជូនចុះទៅជួយតើមូលហេតុអីអធិការស្រុកនៅកន្លែងនោះតើសមត្ថភាពយ៉ាងម៉េចហើយបត់ពិសោធន៍យ៉ាងម៉េចលំបាកអីយើងជួយដោះស្រាយយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចខ្ញុំបានត្រួតពិនិត្យឡើងវិញកម្លាំងនគរបាលប៉ុស្តិ៍នៅកំពង់ធំនេះតិចបំផុត5នាក់តិចបំផុត5នាក់នេះជារឿងមួយហើយ5នាក់ក៏ពិតមែនក៏តែវាអាចបងប្អូនឈឺអាចបងប្អូនបាត់មុខឡាក់នេះអានេះក៏នៅតែខ្វះខាតដដែលហ្នឹងក៏តែវិធីចុងក្រោយខ្ញុំនឹងលើកអញ្ចឹងចំពោះកន្លែងនេះមានបាត់ល្មើសយើងត្រូវសិក្សាអំពីមូលហេតុសិក្សាអំពីក្រិតក្រមសិក្សាពីល្បិចកលហើយយើងត្រូវដកបិសាទទីនោះអញ្ចឹងបានន័យទៅគោលការណ៍របស់អគ្គស្នងការដ្ឋាន6ខែដើមឆ្នាំកន្លែងណាដែលមានបទល្មើសកើនត្រូវបញ្ជូនស្នងការរងចុះទៅតាមស្រុកជួយដឹកនាំត្រូវបញ្ជូនជំនាញទៅជួយគ្នាតើកន្លែងនោះយ៉ាងម៉េចដកបទបិសាទបាទនៅទីនេះឧទាហរណ៍ថាបារាយស្ទូងបាត់អក្រិតកើតឡើងក៏ប៉ុន្តែដល់ឯងនៅទីនេះមានពីរស្រុកសំដានជាមួយប្រាសាទសមោអត់មានបទអក្រិតកើតឡើងឯ6ខែនេះណាឧទាហរណ៍អញ្ចឹងខ្ញុំយល់ថាជារឿងមួយដែលជារឿងល្អជារឿងដែលត្រូវសិក្សាជារឿងដែលត្រូវពិសោធន៍រៀងខ្លួនអញ្ចឹងខ្ញុំយល់ថាសមត្ថកិច្ចរបស់គណៈអង្គការកាយភាពសមត្ថកិច្ចរបស់ស្នងការខេត្តយើងអាចពិសោធន៍ឲ្យគ្នាទៅវិញទៅមកខ្មែរយើងជួនកាលមិនទាន់បានឲ្យតម្លៃពិសោធន៍ខ្លួនឯងទេតែឲ្យតម្លៃទៅបរទេសអនុសាសន៍មកបរទេសគេបង្ហាញអីរូបភាពគេធ្វើបទបង្ហាញស្ដាប់គេណាស់ក៏តែការពិតខ្មែរយើងមានបទពិសោធន៍ច្រើនណាស់ក៏តែយើងអត់ទាន់ឲ្យតម្លៃខ្លួនឯងអញ្ចឹងគួរអ្នកដែលអត់បត់ល្មើសនឹងទៅសួរអ្នកបត់ល្មើសច្រើនមើលតើយ៉ាងម៉េចបានបត់ល្មើសច្រើនអ្នកបត់ល្មើសច្រើនទៅសួរអត់បត់ល្មើសមកយ៉ាងម៉េចបានលោកឯងធ្វើអត់បត់ល្មើសណែអានោះទៅសួរគ្នាវិញមកណែជាក់ស្ដែងឧទាហរណ៍ដូចជានៅទីរួមខេត្តក្រសួងមហាផ្ទៃយើងខ្ញុំបានជ្រើសរើសមួយឃុំអាចារ្យលក្ខមួយដើម្បីដកបត់ពិសោធន៍អត់មានបត់ល្មើសការងារកសាងពជាការពារបានល្អពជាពរដ្ឋក៏រួមចំណែកយ៉ាងសកម្មការងារសន្តិសុខសម្រាប់ធ្នាប់តែ6ខែដើមឆ្នាំនេះខ្ញុំឆែកមើលឃុំអាចារ្យលក្ខមានលួចម៉ូតូមួយ6ខែដើមឆ្នាំក៏តែអាចារ្យលក្ខល្អត្រង់ថាមានលួចម៉ូតូមួយតែចាប់បានណាអញ្ចឹងឃុំអាចារ្យលក្ខនៅតែល្អជាគោលការណ៍របស់ក្រសួងមកផ្ទៃរបស់រាជរដ្ឋាភិបាលជាគោលការណ៍អនុវត្តគោលនយោបាយភូមិឃុំមានសុខភាព
ធ្វើម៉េចបង្ការកម្មឲ្យបទល្មើសកើតឡើងនេះប្រធានបទទី1ប្រធានបទទី2បើទប់មិនជាប់ទេបទល្មើសកើតធ្វើម៉េចឲ្យចាប់បានណែអានេះមាន2ហ្នឹងហើយបទប្រធានបទទី3បទល្មើសកើតចោះក៏តែកើតឲ្យតិចណែជាគោលនយោបាយរបស់យើងអញ្ចឹងខ្ញុំយល់ថាឃុំអាចារ្យលក្ខនៅតែរៀនសូត្របាននៅតែបទពិសោធន៍6ខែដើមឆ្នាំរួចម៉ូតូមួយតែចាប់បានអញ្ចឹងគឺខ្ញុំយល់ថាស្នងការខេត្តត្រូវមានក្រុមមួយសិក្សាឲ្យច្បាស់អំពីឃុំអាចារ្យលក្ខតើគាត់ធ្វើយ៉ាងម៉េចខ្ញុំឃើញថាបទពិសោធន៍ល្អមួយឃុំសហការល្អដឹកនាំល្អដល់នគរបាលប៉ុស្តិ៍ហើយឃុំនគរបាលប៉ុស្តិ៍សេនាធិការជូនឃុំហើយកសាងអំពីផែនការសុវត្ថិភាពផែនការសន្តិសុខនៅឃុំបានល្អកសាងបជាការពារទូទាំងប្រទេសមានតែឃុំអាចារ្យលក្ខមួយទេប្រជាពលរដ្ឋរួមចំណែកហើយឃុំអាចារ្យលក្ខសល់លុយទៀតកិច្ចការងារបជាការពារនៅឃុំណាដែលសល់លុយសិតតែឲ្យមានលុយគាត់តែឃុំអាចារ្យលក្ខសល់លុយបាទសល់លុយអញ្ចឹងខ្ញុំយល់ថានេះគឺបានន័យថាប្រជាពលរដ្ឋបងប្អូនអាជីវករគាត់ពេញចិត្តទៅនឹងការការពាររបស់យើងគាត់រួមចំណែកតាមសធាជ្រះថ្លាដើម្បីកិច្ចកសាងកិច្ចការងារការពារអញ្ចឹងខ្ញុំយល់ថាបទពិសោធន៍គូចាស់បទពិសោធន៍កិច្ចការងារការពារបទពិសោធន៍កិច្ចការងារបង្ក្រាបបទល្មើសសូមឲ្យស្នងការខេត្តគិតគូរមកចាត់ទៅសិក្សាដល់គ្រប់កន្លែងហើយយកបទពិសោធន៍មកធ្វើនេះជារឿងសំខាន់ណាស់អញ្ចឹងបានចំណុចទី1ដែលខ្ញុំសំណូមពរសំណូមពរដល់ស្នងការនគរបាលខេត្តសំណូមពរសិក្សាលម្អិតអំពីកិច្ចការសេនាធិការជូនបញ្ជាការឯកភាពសិក្សាពីមូលហេតុសិក្សាពីក្រឹតក្រមសិក្សាពីបទល្មើសសិក្សាពីកិច្ចការងារការពារកុំឲ្យបទល្មើសកើតឡើងក្រោយពីសិក្សាហើយកិច្ចការនេះនគរបាលខេត្តត្រូវបញ្ជូនស្នងការរងទៅតាមស្រុកបញ្ជូនកម្លាំងជំនាញទៅតាមស្រុកបាទខ្ញុំយល់ថាបច្ចុប្បន្ននេះស្នងការខេត្តកំពង់ធំតែជួបបញ្ហារឿងកម្លាំងបន្តិចដោយសារឥឡូវនេះគ្រាន់តែចូលនិវត្ត216នាក់ខ្ញុំសូមជម្រាបទូទាំងប្រទេស2014មកទល់ខែ6 2015ចូលនិវត្តជាង2000នាក់ដែលចូលនិវត្តអញ្ចឹងក្នុងចំណោមចូលនិវត្តទាំងអស់នោះមាននគរបាលប៉ុស្តិ៍ដែលយើងបាននឹងកំពុងតែជួបប្រទះការខ្វះខាតក៏តែចុងក្រោយយើងខ្ញុំនឹងមានវិធីថាដោះយ៉ាងម៉េចបាទដើម្បីឲ្យថាកុំឲ្យយល់លេះថាខ្វះកម្លាំងនេះជារឿងមួយអញ្ចឹងសំណូមពរខ្ញុំទី1តដល់ស្នងការនគរបាលខេត្តសូមឲ្យរួមសហការជាមួយកងរាជវត្តហាត់រួមសហការជាមួយកងយុទ្ធពលកម្រិតភូមិន្ទដើម្បីរៀបចំជាផែនការលម្អិតជូនគណៈអង្គការការពារខេត្តដើម្បីដំណោះស្រាយឲ្យបានល្អកិច្ចការងារការពារសន្តិសុខជូនប្រជាពលរដ្ឋដើម្បីកុំឲ្យគាត់ភ័យខ្លាចដើម្បីគាត់នឹងនោក្នុងការប្រកបមុខរបរចិញ្ចឹមជីវិតនេះសំណូមពរទី1សំណូមពរទី2សំណូមពរស្នងការខេត្តក៏ដូចជាគណៈអង្គការការពារគ្រប់ថ្នាក់ខ្ញុំសំណូមពរឲ្យកែលម្អសេវាសាធារណៈជូនប្រជាពលរដ្ឋសេវាសាធារណៈជូនប្រជាពលរដ្ឋនេះគឺប្រមូលផ្ដុំទៅលើបញ្ហាមួយចំនួននៅខាងក្រោមទី1បណ្ដាលិខិតស្នាមដែលគាត់ពឹងពាក់យើងបណ្ដាលិខិតស្នាមធ្វើប័ណ្ណគ្រួសារសិភើគ្រួសារធ្វើអត្តញ្ញាណប័ណ្ណធ្វើសំបុត្រអាពាហ៍ពិពាហ៍ឬក៏សំបុត្រមរណភាពលក្ខស្អីដែលសង្គមគាត់ត្រូវការសហគមន៍ត្រូវការនេះគឺជារឿងមួយដែលរាជរដ្ឋាភិបាលបានកំណត់ឲ្យគណៈអភិបាលខេត្តអភិបាលខេត្តគ្រប់ថ្នាក់ដើម្បីមានពិសោធន៍ដើម្បីកែលម្អអំពីសេវាសាធារណៈនៅទីនេះសំខាន់អំពីកិច្ចលិខិតស្នាមហើយតាមខ្ញុំស្ដាប់បានការប្រជុំរបស់ខេត្តក
ការប្រជុំរបស់ក្រុមថ្នាក់ជាតិក៏បានឮសូរការលូលតន់ខ្លះពីប្រជាពលរដ្ឋបាទថាការធ្វើអត្តញ្ញាណប័ណ្ណនៅមានបញ្ហានៅមានបញ្ហាត្រង់ថានគរបាលយើងថតអត់ច្បាស់ថតពីរដងដល់ថតពីរដងយកលុយគាត់ពីរដងណាឥឡូវខ្ញុំអត់ថាថតប្រហែលដងទេថតត្រូវច្បាស់ប្រហែលដងខ្ញុំមិនដឹងទេតែយកលុយគាត់តែម្ដងនេះជារឿងមួយដែលត្រូវកំណត់ច្បាស់ព្រោះនេះជាច្បាប់អញ្ចឹងសូមឲ្យខេត្តសូមឲ្យក្រមការងារអានឹងសូមឲ្យជួយស្រាវជ្រាវជួយសហការស្នងការខេត្តផ្ទាល់ស្រាវជ្រាវកន្លែងណាដែលមានអំពើអញ្ចឹងត្រូវកែលម្អបន្ទាន់ហើយចលនាប្រជាពលរដ្ឋកន្លែងណាដែលមានប៉ះពាល់លើគាត់ឲ្យគាត់ជួយដំណឹងមកយើងបាទទី1យើងសូមសងគាត់វិញបាទទី2សូមទូគាត់ទី3ដកពិសោធន៍ឲ្យមន្ត្រីនគរបាលនោះនៅកន្លែងនោះនេះជារឿងមួយដែលយើងត្រូវធ្វើអញ្ចឹងព្រោះឥឡូវយើងកុំលាក់យើងត្រូវនិយាយការពិតបាទព្រោះខ្ញុំឮដែរព្រោះអាយដាមបណ្ឌិតថំខុនប្រធានក្រុមការងារជាតិលោកក៏បានយល់យោគនគរបាលគាត់មិនបើទាំងអស់ទេគាត់បើខ្លះឯខេតគាត់ថាមិនមានបញ្ហាតែខ្ញុំយល់ថាមានបញ្ហាមិនអត់ទេអញ្ចឹងស៊ីសងយើងត្រូវសហការគ្នាបន្តដោះស្រាយជូនប្រជាពលរដ្ឋនេះចំណោមក្នុងចំណោមកិច្ចការដែលយើងត្រូវកែលម្អអំពីសេវាសាធារណៈនេះសូមចាប់អារម្មណ៍ចំណុចទី1ទូចនៅក្នុងកែលម្អសេវាសាធារណៈចំណុចទី2ទូចនៃការកែលម្អសេវាសាធារណៈខ្ញុំសូមឲ្យកិច្ចការនេះកិច្ចការនគរបាលប៉ុស្តិ៍រដ្ឋបាលធ្វើជាគំរូអំពីអាកប្បកិរិយាអំពីការតំណាក់តំណងប្រចាំថ្ងៃមួយប្រជាពលរដ្ឋនគរបាលយើងសន្និបាតនគរបាលប៉ុស្តិ៍រដ្ឋបាលសូមគោរពរាយការណ៍ជូនអាយដាមមនិតថងខុនជាមួយអាយដាមបាខេតយើងខ្ញុំបានយកចិត្តទុកដាក់ដោយសារមានខាង CCJ អូស្ត្រាលីគេជួយយើងបានសិក្សាដកវិសោធន៍សិក្ខាសាលាប៉ុស្តិ៍រដ្ឋបាលមួយទូទាំងប្រទេសឆ្នាំនេះយើងធ្វើសិក្ខាសាលាប៉ុស្តិ៍រដ្ឋបាលនេះចំណេញណាស់សំខាន់ណាស់ដកបានបញ្ហាប្រឈមបញ្ហាគុណវិបត្តិនិងទិសដៅដែលយើងត្រូវធ្វើបន្តអីក្នុងចំណោមទិសដៅទាំងអស់ក្នុងចំណោមបញ្ហាប្រឈមទាំងអស់គឺក្នុងនោះមានអាកប្បកិរិយាមួយក្នុងចំណោមនោះអញ្ចឹងយើងខ្ញុំសង្ឃឹមថាមេប៉ុស្តិ៍រដ្ឋបាលទាំង81ប៉ុស្តិ៍របស់កំពង់ធំត្រូវតែមានអេរិយាប័តកែលម្អចំណេញឲ្យភ្លាមហើយស្នងការនគរបាលខេត្តត្រូវទទួលត្រូវអនុវត្តបញ្ហានេះតំណាក់តំណងមួយជាបរដ្ឋធ្វើម៉េចឲ្យបានល្អធ្វើម៉េចឲ្យបានសាមញ្ញធ្វើម៉េចឲ្យងាយស្រួលឥឡូវនេះអូស្ត្រាលីគេបានជួលក្រុមហ៊ុនឯករាជ្យមួយសិក្សាខ្ញុំមានមោទនភាពណាស់គេបានវាយតម្លៃ3ចំណុចគេវាយតម្លៃថា 80% គេទទួលស្គាល់ថានគរបាលនៅមូលដ្ឋានមានការកែប្រែអិរិយាបថថ្មីនេះគឺជាការវាយតម្លៃរបស់ក្រុមឯករាជ្យមួយដែលគេធ្វើកិច្ចការងារនេះបាទទី2គេវាយតម្លៃថានគរបាលនៅប៉ុស្តិ៍នគរបាលនៅមូលដ្ឋានគឺមានការធ្វើការបដូវេនគ្នាល្អជាងមុនបាទទី3គេវាយតម្លៃថាតំណាក់តំណងជាមួយនគរបាលនៅមូលដ្ឋាននៅសហគមន៍មានលក្ខណៈល្អប្រសើរជាងមុនណា3ចំណុចនេះជាមុខមាត់ជាកិច្ចការល្អណាស់ដែលនគរបាលជាតិចង់បានហើយយើងត្រូវធ្វើបន្តទៀតអញ្ចឹងបានខ្ញុំយកអាប្រធានបទនេះមកសំណេះសំណាលជាមួយនឹងស្នងការជាមួយនឹងអធិការជាមួយនឹងមេប៉ុស្តិ៍របស់ខេត្តកំពង់ធំយើងក្នុងចំណោមដែលយើងត្រូវដកពិសោធន៍អំពីសេវាសាធារណៈក្នុងចំណោមក្រៅពីលិខិតស្នាមទី2គឺនិយាយពីអាកប្បកិរិយាតែម្ដងអំពីតំណែងតំណងជាបរិវត្តការលើកមុនយើងភ្លេចខ្លួនយើងប្រើពាក្យថាយើងជាសមាជិកយើងជានគរបាលបាទនគរបាលប្រជាពលរដ្ឋមានស្អីត្រូវមកប្តឹងមកត្រូវលិលាអសមកត្រូវកំរៃជើងសាមកឥឡូវអត់ទេ
នគរបាលត្រូវរត់រោប្រជាពលរដ្ឋពេលគាត់មានរឿងនគរបាលគ្មានដោះស្រាយតាមផលប្រយោជន៍ជើងសារណាទេគរបាលគឺជាដាក់បំរើប្រជាពលរដ្ឋដោយពិតប្រាកដអំពីសេវាសន្តិសុខសាធារណៈជូនគាត់ហ្នឹងឲ្យច្បាស់លាស់អញ្ចឹងនគរបាលមិនមែនជាអ្នកចវាយនាយប្រជាពលរដ្ឋទេនគរបាលជាអ្នកបំរើប្រជាពលរដ្ឋណាតាំងពីដើមមកយើងឆ្លងកាត់សម័យរដ្ឋកម្ពុជាយើងមិនហ៊ានប្រើពាក្យហ្នឹងទេមកការពុតពាក្យហ្នឹងគឺជាពាក្យល្អបំផុតអាមេរិកគេប្រើពាក្យហ្នឹងគេថាអាញាធរនិងនគរបាលជាអ្នកបំរើឲ្យសង្គមបំរើប្រជាពលរដ្ឋយើងច្រឡំយើងសុពេចសុពលប្រជាធិបតេយ្យវាហាក់ដូចជាឆ្វេងស្ដាំអត់ច្បាស់អញ្ចឹងយើងឲ្យហ៊ានប្រើពាក្យហ្នឹងឯងនិយាយថាពាក្យនេះជាពាក្យកុម្មុយនីសការពិតមិនមែនឯពាក្យលោកសេរីនគរបាលអាញាធរមូលដ្ឋានជាអ្នកបំរើប្រជាពលរដ្ឋអញ្ចឹងខ្ញុំដាក់ចូលក្នុងចំណុចថាអាកប្បកិរិយានៅទីនេះសំខាន់ណាស់នេះគឺចំណុចទី2នៃការកែអិរិយាបថអំពីសេវាសាធារណៈចំណុចទី3តូចនៃការកែសេវាសាធារណៈគឺពង្រឹងគុណភាពនគរបាលពលរដ្ឋបាលគបាពលរដ្ឋបាលតាមរបាយការណ៍ដូចជានៅទីនេះនគរបាលពលរដ្ឋបាលនៅខេត្តកំពង់ធំដូចជា700ជាង700ជាងនេះក៏ប៉ុន្តែមិនទាន់ឆ្លងកាត់វគ្គរៀនសូត្រដូចជាជាង200នាក់អញ្ចឹងគឺយើងខ្ញុំនឹងបើកវគ្គបង្រៀនគ្រូហើយខេត្តនឹងបង្រៀនបន្តទៀតឲ្យនគរបាលនៅតាមពលរដ្ឋបាលឆ្លងកាត់វគ្គ 100% ដើម្បីឲ្យមានវិសោធន៍ឲ្យដឹងនយោបាយឲ្យដឹងរបៀបឲ្យដឹងជំនាញបាទនគរបាលដែលមានវិជ្ជាជីវៈពិតប្រាកដនគរបាលជាអ្នកបម្រើប្រជាពលរដ្ឋសេវាបម្រើជូនគាត់អញ្ចឹងត្រូវតែឆ្លងកាត់ការវគ្គរៀនសូត្រក្នុងចំណោមគុណភាពនេះគឺយកចិត្តទុកដាក់គឺការរៀនសូត្រយកចិត្តទុកដាក់អំពីអាកប្បកិរិយាយកចិត្តទុកដាក់អំពីទំនាក់ទំនងប្រជាពលរដ្ឋក៏តែតាមរបាយការណ៍ដូចជានគរបាលកំពង់ធំ81ប៉ុស្តិ៍ដូចជាមិនទាន់មានកន្លែង10ប៉ុស្តិ៍ស្មានហើយកោបាល់ប៉ុស្តិ៍នៅខេត្តកំពង់ធំមានអាគាររឹងមាំហើយយធ្វើថ្មីហ្នឹងឃើញប៉ុស្តិ៍18ប៉ុស្តិ៍មានអាគារស្នាក់តែទ្រុតទ្រោម53ប៉ុស្តិ៍មានទីតាំងដីតែគ្មានស្នាក់ការ10ប៉ុស្តិ៍អាហ្នឹងចូលវាបោះតង់ណាចូលមានតែដីអត់ស្នាក់ការអញ្ចឹងបានន័យថាឥឡូវខ្វះ10ប៉ុស្តិ៍សុំពឹងផ្អែកទៅលើអាយដមបណ្ឌិតថំខុនប្រធានក្រុមការងារជាតិសុំពឹងផ្អែកទៅលើអាយដមអភិបាលខេត្តនិងខ្ញុំឥឡូវ3នាក់ចែកគ្នាទៅខ្ញុំថាគួរធ្វើឲ្យប៉ុះហើយគ្នានគរបាលប៉ុះទៅសង្ឃឹមអីបើធ្វើការលើកែកម៉ូតូឯកសារនឹងទុកឯណាប្រជាពលរដ្ឋទៅរោមនឹងទៅរយឯណាពេលអត់ភ្លៀងក៏នៅពេលភ្លៀងក៏ទៅបាត់ពេលយប់ក៏ទៅបាត់អញ្ចឹងគឺថាអាណ້ອຍអាធំណាស់នគរបាលជាគេហៅថាជាអ្នកទីពឹងពំអ្នកដល់សង្គមនិងប្រជាពលរដ្ឋអញ្ចឹងគ្នាត្រូវមានស្នាក់ការគ្នាត្រូវមានកន្លែងបាទដើម្បីជាកន្លែងមួយអចិន្ត្រៃយ៍សម្រាប់ប្រជាពលរដ្ឋសម្រាប់ប្រជាពលរដ្ឋក៏តែសង្ឃឹមខ្ញុំសង្ឃឹមថាយើងនឹងរួមចំណែកធ្វើម៉េចឲ្យនគរបាលប៉ុស្តិ៍យើងមានស្នាក់ការដើម្បីធ្វើការងារអញ្ចឹងនេះជារឿងមួយដែលយើងខ្ញុំតំណាងឲ្យនគរបាលប៉ុស្តិ៍ក៏សូមអរគុណទុកជាមុនដែរសម្រាប់កិច្ចការងារនេះនេះគឺបញ្ហាទី2អំពីកែលម្អសេវាសាធារណៈជូនប្រជាពលរដ្ឋបញ្ហាទី3សំណូមពរឲ្យនគរបាលបង្កើនការហ្វឹកហាត់បង្កើនសមត្ថភាពនៅទីនេះខ្ញុំសូមឲ្យនៅទីនេះដោយសារមានសេនាធិការមានប្រធាននាយកដ្ឋាននគរបាលប៉ុស្តិ៍មកចូលរួមហើយនៅទីនេះក៏មានស្នងការខេត្ត
ប្រហែលខេត្តជុំវិញកំពង់ធំមកចូលរួមដែរជាសាក់សីផងមករៀនសូត្រផងពិសោធន៍ផងអញ្ចឹងខ្ញុំយល់ថាការវឹកហាត់នៅទីនេះទី1វឹកហាត់ពីជំនាញទី2វឹកហាត់ពីច្បាប់ទី3ត្រូវពង្រឹងពីវិន័យកងកម្លាំងនគរបាលត្រូវធានា3ហ្នឹង3ហ្នឹងដើម្បីឲ្យមកចត់ជំនាញគឺត្រូវជំនាញច្បាស់លាស់អ្នកណាធ្វើការងារចរាចរណ៍ច្បាស់ចរាចរណ៍អ្នកណាធ្វើការងារប្រឆាំងបទល្មើសឲ្យច្បាស់បទល្មើសអញ្ចឹងខ្ញុំយល់ថាបើចាំឲ្យបណ្ឌិតសភានគរបាលជាតិបើចាំឲ្យក្រសួងមកផ្ទៃរាប់ម៉ឺនអ្នកលំបាកការវឹកហាត់លំបាកការរៀនសូត្រអញ្ចឹងសូមឲ្យខេត្តជួយខេត្តអាចបើកវគ្គដោយខ្លួនឯងក៏តែអគ្គស្នងការដ្ឋានអាចបញ្ជូនគ្រូមកអាចបញ្ជូនអ្នកមានពិសោធន៍មកអានេះសូមឲ្យជួយគ្នាដើម្បីឲ្យមន្ត្រីនគរបាលជាតិមានលទ្ធភាពមានសមត្ថភាពមានពិសោធន៍សម្រាប់បំពេញការងារនេះគឺសំណុំពរទី3សំណុំពរទី4គឺសូមឲ្យនគរបាលខេត្តស្រុកបោះជំនាញទាំងអស់សូមឲ្យពីថ្ងៃនេះទៅពង្រឹងការបញ្ចាំប្រចាំបញ្ជាការល្បាតការបដូវេនស្នាក់ការនគរបាលខេត្តស្នាក់ការអធិការនគរបាលស្រុកក្រុងស្នាក់ការនគរបាលបោះហាមដាច់ខាត24ម៉ោងត្រូវបើកទ្វារពេលបើកទ្វារហើយត្រូវមានមន្ត្រីប្រចាំការត្រូវមានមេប្រចាំការណាភាពការយើងមិនទៀងទាត់ទេជួនពេលត្រូវការជំនាញជួនពេលត្រូវការកម្លាំងចល័តអន្តរាគមដូច្នេះត្រូវមានការបដូវេនគ្នាដើម្បីចាត់ចែងការងារនេះនេះជារឿងមួយហើយការពង្រឹងការប្រចាំជាល្បាតប្រចាំការបដូវេននេះសំខាន់ណាស់បាទដូចជាកន្លងហើយយើងខ្ញុំបានធ្វើមួយករណីមន្ទីរគ្រឿងញៀនយើងចាប់បានជាង50គីឡូគ្រឿងញៀនតម្លៃច្រើនណាស់បើគិតជាតម្លៃអញ្ចឹងយើងខ្ញុំបានតម្លើងសាក់អ្នកធ្វើយើងខ្ញុំបានស្នើទៅសម្ដេចកលាហោមដើម្បីគោលនយោបាយជាថវិកាលក្ខចំពោះបងប្អូនហើយក្នុងនោះក្រៅនេះគឺតម្លើងសាក់ជូនបងប្អូនអ្នកដែលមានស្នាដៃអញ្ចឹងយើងនៅទីនេះគឺពិតប្រាកដក៏ប៉ុន្តែគោលនយោបាយនេះខ្ញុំសុំធ្វើឲ្យបានឥឡូវកុំឲ្យបងប្អូនគេបារម្ភតម្លើងសាក់ត្រូវគិតអតីតភាពត្រូវគិតស្នាដៃត្រូវគិតឆ្នាំបញ្ហាទី6គឺខ្ញុំសុំស្នើឲ្យនគរបាលខេត្តសហការឲ្យបានល្អជាមួយអង្គភាពដតីដូចជាកងរាជវុធហាត់កងយោធពលកាមេរ៉ាភូមិន្ទតាមមន្ទីរនានាក៏ដូចជាអាជ្ញាធរគ្រប់ថ្នាក់យើងយល់តាមម៉ោងនេះម្នាក់ឯងធ្វើបាននេះយើងត្រូវជ្រុងខ្ពស់ទុងសហការយើងត្រូវចែកស្នាដៃសម្ដេចដេជោលោកមានប្រសាសន៍ថាមន្ត្រីត្រូវលុបជំងឺតួឯងបើមានជំងឺតួឯងបើមុខមាត់និយមអត់ជោគជ័យបានទេអញ្ចឹងត្រូវលុបអានឹងចោលធ្វើម៉េចដើម្បីថារួមគ្នាចែកព័ត៌មានគ្នាចែកដំណឹងគ្នាចាប់រួមគ្នាបានមកចែកគ្នាតាមស្នាដៃដែលធ្វើបានណាដូចយើងធ្វើបុណ្យអញ្ចឹងអ្នកធ្វើបុណ្យអស់លុយច្រើនបានបុណ្យច្រើនអ្នកបុណ្យតិចអស់លុយតិចបានបុណ្យតិចក៏តែបានបុណ្យដូចគ្នាហើយនៅទីនេះអញ្ចឹងដែរបើសនាជានគរបាលមានព័ត៌មានទុកក្នុងកាបូបលក្ខណៈចិត្តអាវុធហັດមានព័ត៌មានលក្ខចិត្តអញ្ចឹងអត់បានធ្វើទេចំណេញទៅជន់ល្មើសវិញទេអញ្ចឹងខ្ញុំយល់ទៅយកមកលៀតដាក់គ្នាតដាងដាក់គ្នាលើមុខជំនាញលើលក្ខខណ្ឌបាទផ្ទេរព័ត៌មានគ្នាសហការគ្នាតាមចាប់ព្រោះខ្ញុំបាននិយាយច្រើនកន្លែងហើយចៅមិនមែនចៅផ្ដាច់មុខរបស់ PM ចៅផ្ដាច់មុខរបស់ប៉ូលីសទេចៅរបស់សង្គមទៅរួមគ្នាចាប់ឲ្យបាននេះរឿងធំហ่ะកាលណាយើងចាប់ចៅបានប្រជាពលរដ្ឋគាត់អព្រោះគាត់សំឡាញ់លោកនេះជារឿងមួយអញ្ចឹងហើយបានជាចំណុចទី6របស់យើងខ្ញុំនេះរំលឹកអំពីជ្រុងខ្ពស់ទុងសហការបើគ្មានការសហការទេយើងអត់ជោគជ័យបានទេមិនអាចមោទនភាពអង្គភាពឯងមួយធ្វើបានទេយើងត្រូវរួមសហការជាមួយអង្គភាពដទៃផ្ទ
ទីក្នុងផងនិងក្រៅផងចុងក្រោយគឺខ្ញុំបញ្ជាក់បន្តិចអំពីកម្លាំងចំនួនកម្លាំងកម្លាំងតិចពិសេសពោះរដ្ឋបាលហើយឥឡូវចូលនិវត្តជាង200អញ្ចឹងប៉ះពាល់ឥឡូវដោះស្រាយយ៉ាងម៉េចมันអាចបញ្ជូនពីលើមកតាន់ទេมันអាចស្លពលតាន់ទេព្រោះឥឡូវនេះទូទាំងប្រទេសមកទល់ខែ6ឆ្នាំ2015នេះនគរបាលទូទាំងប្រទេសចូលនិវត្តជាង2000អ្នកជាង2000អ្នកអញ្ចឹងទំហំធំហ่ะអញ្ចឹងក្នុងឆ្នាំនេះផ្អែកទៅលើស្ថានភាពផ្អែកទៅលើពេលវេលាយើងខ្ញុំមិនបានសុំក្របខ័ណ្ឌថ្មីទៅដល់សម្ដេចតេជោរដ្ឋាភិបាលទេឆ្នាំ2016បានយើងខ្ញុំសុំក្របខ័ណ្ឌថ្មីក្របខ័ណ្ឌថ្មីជូនបាទក្របខ័ណ្ឌថ្មីគឺអត្ថិភាពឲ្យពលរដ្ឋបាលឥឡូវនេះយើងដោះស្រាយយ៉ាងម៉េចខ្ញុំមើលស្ថានភាពនៅកំពង់ធំគឺកម្លាំងក៏មិនជាអីប្រមាណដែរប៉ុសមាន3ប្រភេទទាំង81ប៉ុសប៉ុសមានកម្លាំងពី5ទៅ7នាក់មាន14ប៉ុសប៉ុសមានកម្លាំងពី8ទៅ10នាក់38ប៉ុសប៉ុសដែលមានកម្លាំងពី10ទៅ13នាក់មាន29ប៉ុសនេះ81ប៉ុសបងប្អូនធំក៏តាមនឹងនិយាយចំនួនណានិយាយបញ្ជីបាក់លុយក៏តែអាមានមុខធ្វើការមិននឹងប្រមាណជួនកាលវាអត់មានអានេះសុំឲ្យពិនិត្យឡើងវិញឲ្យមកចោះឥឡូវនេះបើប៉ុសណាខ្វះសុំឲ្យបញ្ជូនពីស្រុកទៅជួយបាទតាមរយៈទៅបេសកកម្ម3ខែ6ខែឡាទៅជួយគ្នាហើយខេត្តបញ្ជូនទៅជួយស្រុកជួយជូនទៅប៉ុសបាទខ្ញុំឧទាហរណ៍ថាប៉ុសគ្នាមាន5នាក់គ្នាមានទរៈ3នាក់សល់2នាក់ទៅធ្វើមិនកើតអញ្ចឹងស្រុកត្រូវបញ្ជូន5នាក់ទៅជួយភ្លាមបាទហើយយកទៅជួយគឺយកទៅជួយមើលជាក់ស្ដែងមិនមែនកាត់ក្របខ័ណ្ឌទៅទេទៅក្នុងនាមបេសកកម្មនេះខ្ញុំបកគលសិតឲ្យស្រងការធ្វើបានភ្លាមអញ្ចឹងថ្ងៃក្រោយកុំស្រែកមកខ្ញុំថាខ្វះកម្លាំងកម្លាំងនៅខេត្តមានកម្លាំងនៅស្រុកមានកន្លែងណាភូមិសាស្ត្រស្មុកស្មាញពីបាត់ល្មើសទៅជ្រើសរើសពីសន្តិសុខជ្រើសរើសពីបាត់ល្មើសទៅកន្លែងណាស្មុកស្មាញពីស្នាប់ធ្លាប់មានផ្សារមានទីប្រជុំជនត្រូវយកពួកស្នាប់ធ្លាប់ទៅកន្លែងណាស្មុកស្មាញពីស្អីត្រូវយកពួកនឹងទៅខេត្តក៏នៅច្រើនស្រុកក៏នៅច្រើនតែដល់ខ្វះនៅប៉ុស្តិ៍រដ្ឋបាលឥឡូវនៅទីនេះបកគលសិទ្ធឲ្យស្នងការចាត់ចែងតាមរបៀបដូវវេនតាមរបៀបបេសកកម្មហើយចាំ2016យើងខ្ញុំនឹងសុំក្របខ័ណ្ឌទៅរាជរដ្ឋាភិបាលបន្ថែមជូននេះជារឿងមួយអញ្ចឹងខ្ញុំយល់ថាការដោះស្រាយកម្លាំងខ្ញុំរបៀបនេះប្រហែលជាអៃដមបណ្ឌិតថាំខុនលោកក៏សប្បាយចិត្តដែរដើម្បីឲ្យមានកម្លាំងប្រមាណការនេះគឺស្រងការមានសិទ្ធចាត់ចែងតែម្ដងក្នុងនាមបេសកកម្មនេះគឺយើងខ្ញុំសូមអនុញ្ញាតមិនរំខានពេលវេលាបងបងច្រើនទេដោយសារយើងសំណេះសំណាលចំពោះបងបងដែលចូលនិវត្តន៍សំណេះសំណាលអំពីការងារបញ្ហាប្រឈមសន្តិសុខផ្លាស់ធ្នប់ហើយក៏សូមអរគុណណាស់សាជាថ្មីចំពោះអៃដមមន្តធំខុនអៃដមបាខេតដែលបានសហការគ្នាឲ្យរៀបចំឲ្យមានវិធីព្រឹកនេះឡើង